ណែម៉ែចាប់ប្រាប់កូនមកសកុននឹងអាណាណែម៉ែចង់ជួបសកុនព្រោះអីតើសកុនគឺជាប្រពន្ធរបស់ខ្ញុំអើយអាយទៅប្រាប់ប្រពន្ធកូនយើងហ្នឹងឯងមិនទាន់ឈប់តាំងចិត្តតាមស្រឡាញ់សកុនទៀតហ៎អូនមកទីនេះដើម្បីបានម្ចាស់គេហ៎ហេតុអីមកយកអូនធ្វើបែបហ្នឹងបើជាប្តីអូនណាអាយមកខៃបាបកម្មទៀតដែលតាដាប្រពន្ធកូនគេចឹងស្រឡាញ់ប្រពន្ធគេមានកូនស្រាប់ពេលតាដាបានមកហើយចំណែកមកកូនមួយទៀតឯងគិតថាយើងឲ្យប្រពន្ធកូនយើងទៅឯងមិនសំខាន់ដល់លោកណាសំខាន់ដល់សកុនតាខ្ញុំមកនឹងខកតាចង់ប្រាប់លោកពីរឿងខ្ញុំហើយវងសាចង់មកប្រាប់ថាលោកវងសាគេចូលទៅដឹងខ្ញុំហើយខ្ញុំក៏សង្ឃឹមថាគេនឹងយល់ហើយឲ្យខ្ញុំនេះប្រើជីវិតរបស់ខ្ញុំនេះរស់នៅជាមួយមនុស្សគេស្លាញ់ខ្ញុំពិតប្រាកដបាទបើសិនជាទាំងអស់នេះគឺជាបរិយាកាសចាំបានរឿងមេចាញ់ស្នេហ៍ភាគទី50មិនបងប្រាថ្នាទេពមយូរា